ពេញចិត្តអស់លោកអ្នក សូឌីណាដល់ចូលគៀសតបជើងក្រោម សម្រាប់ បងប្អូនបាទអឺស៊ូឌីណាប៉ះបាទអេលីតសម្រាប់ គូនេះបាទ បងប្អូនណាគូនេះ ដល់ឆ្ងាញ់ហើយបាទឌឺគ្នាសបើបាទបាទគូនេះឡើងគីឡូ បាទអត់បង តោះបងប្អូនបាទ ទី ទី 1 1 ចាប់ផ្ដើមក្រហមបាទសូនីណាមកបាត់ដំបងអេលីសម្រាប់ខៀវអេលីសម្រាប់ក្រហមបាទបាទ អីចា ទីណាខៀវអីចាមកអីអើយចូលមកបាក់ផ្លែកែមកកាច់មកនេះបត់ជង្គង់ទៅបត់ជង្គង់មកជង្គង់ទៅជង្គង់មកបាក់តែទៀតពុតបាក់តែឆ្វេងទៀតបាក់ជង្គង់ទៀតជង្គង់ទៅជង្គង់មកជង្គង់ទៅជង្គង់មកអេកាច់មកទៀតលោកកញ្ញាឲ្យឡើងជង្គង់ទៅបត់ជង្គង់ឆ្វេងទៀតបាក់តែទៅកាច់មកបាក់ចាំល្អដាវឡើងយូរផ្លេនហើយបាទគាត់ជាក្រមកពីសម្រាប់គាត់ជាក្រពីសម្រាប់គាត់តែ ជង្គង់ បត់ជង្គង់ស្រាំសមកវិញដូចគ្នាច្រកអីសីអូយសុទ្ធទៅវិញពីសូនីណាអូយចប់ទៅចាក់បាត់ហើយអូបាទ តោះតោះតោះ តាចូលពីអេលីសម្រាំងទៅលើសូនីណាតាចូលតាចូលអេលីសម្រាំងតាចូលតាចូលមួយមួយគាត់ជើងក្រោមសូនីណាតាចូលមួយសូនីណាចូលបោះជង្គង់ស្រាំមកមួយអេបោះជង្គង់វេពីសូនីណាជង្គង់វេទៅទៀតណាជង្គង់ស្រាំកាច់ទៀតបាទអេលីសម្រាំងថយចូលទៅគ្រប់ចូលតែម្ដងហើយបោះជង្គង់ជង្គង់សមកវិញជង្គង់សមកវិញទៅទៀតបាទគឺថាឡាក់ជង្គង់ហើយបងហេ ពីលីសម្រាប់បន្តទេហៀវដល់ចូលតែបងទៅទៀតអូតែខាងកន្លែងនេះបោះជង្គង់ជង្គង់ទៅទៀតជង្គង់ទៅជង្គង់មកជង្គង់ទៅជង្គង់មកចាក់ជង្គង់មួយទៀតនៅកន្លែងចូលទៅទៀតតែពីសូនីណាតែជង្គង់ស្ដាំជង្គង់ទៅទៀតជង្គង់ទៅមួយទៅទៀតជង្គង់ទៅទៀតជង្គង់ទៅជង្គង់មកជង្គង់ទៅជង្គង់មកណែទៅទៀតហើយអធិប្បាយស្ទើរតែបន្ទាត់ទុកទៅក្រោមមកពីសូនីណាអ្នកបាត់ដបងបាត់ចយាក្លឹប3ម៉ែត្រ4ជ្រុងអ្នកគាត់ជើងក្រោមមកទៀតពីអេលីសម្រាំងលោកឲ្យធ្វើអីមកប្រឈប់យីបោះជង្គង់ស្ដាំទៅទៀតជង្គង់ទៅទៀតអត់មានច្រើនណាសូនីណានេះទៅចូលទាញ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 ជង្គង់ទៅទៀតអូមកទឹកទេប៉ុន្តែប៉ុន្តែអត់អីអ្នកអធិប្បាយទឹកមួយទេអ្នកទាំងពីរប៉ុណ្ណេះទៅប៉ុណ្ណេះទៅជង្គង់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 មកអូអត់មានដាច់ទឹកទេកាប់កាប់ពុកជើងក្រោមមកវិញពីអេលីសម្រាំងអេលីសម្រាំងនៅកណ្ដាលចូលទៅលើសូឌីណាអេលីសម្រាំងពុកកាប់ចាមកមួយទៀតពី អីយ៉ាចាក់ចូលមុខមួយទៀតបោះឲ្យជង្គង់ អូយទៅទៀតហើយគូនេះឯងជាគូ VVIP ទឹកទឹកទឹកទី1បងប្អូនអើយឡើងទៅយូរហើយ តោះទឹកទី2បងប្អូនបាទ បាទកំពុងណាកម្លាំងចំណត់ថ្មី Empire Agent គឺគុណខ្មែរនាំមកជូនដល់កម្មវិធី UHD អរគុណ ក្រោម ទីរង តបជើងក្រោម ទៀតគទីពេញចិត្តអស់លោកអ្នកណា សូឌីណាដល់ចូលគៀសតបជើងក្រោម សម្រាប់ បាទទេផ្លាស់សេហើយបាទធាក់ទល់តកែងលផុតបាទភ្នែកលឿនណាស់បាទជង្គង់អើ កីឡាករទី2ដល់ចូលទៅទៀតសូឌីណាអត់ តបជើងក្រោម សម្រាប់សម្រាប់ស្ទើរតិចបាទអេបើសិនតែកម្ពស់បានដូចខ្ញុំមិនឆ្ងាញ់យ៉ាងណាទេតែបើតែកម្ពស់មកបាននៅទូលេខមួយទេសំខាន់ទៅលើអាវុធបច្ចេកទេសបាទជាមួយនឹងភាពវៃឆ្លាតហើយអូយបាទកែបត់មកកន្លែងនេះបាទបាទហើយតែបើលេខបើធ្វើក្រហមវិញគឺតាំងអាហាប់ណែប៉ែតែម្ដងដែរគាត់មានថាគូគោហើយគាត់ថាវីដេអូកង់ឡានមកបាទជិត2អឹមណាបាទសម្រាប់នេះសម្រាប់នេះបាទជាយើងចាក់អោបទៅវិញទៅមកចាក់ទាជាជង្គង់របស់គុំធំជ្រៃកលាសមាគមកីឡាកាត់បាត់ត្មងបាទជាយើងដល់ចូលធាក់ទុកមួយសិនបាទកែងមួយទៀតខុសអត់អីទេល្អប៉ះជាមួយនឹងតាន់ណាណាតាន់នៅស្ពតទៀតគឺបើយ៉ាងណាណាអូខេដល់ចូលបន្តទៀតចាប់គ្រីទៅវិញទៅមកគ្រីទៅវិញទៅមកចេញពីទី4មកទី5ប្រហែលសំណាងរាយជុតក្នុង24 28គីឡូចាប់គ្រីជាប់ឈាមចាក់ជង្គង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 ់របស់គូនេះណាអាយជង្គង់គុណអូនអូនដល់ពីនឹងខ្លាចទៅជាទាំងដល់រុស្ស៊ីក៏រឹងមាំណានឹងខ្លាចទៅជារុស្ស៊ីក៏រឹងមាំនៅថ្ងៃអនាគតដើម្បីអភិវឌ្ឍខ្មែរឲ្យឈានទៅដល់កម្រិតកម្ពស់ក្រោមការដឹកនាំរបស់អាដាមប្រធានកូនឆាវយ៉ា អោបជាប់អើជង្គង់ចាក់ជង្គង់ទៅវិញទៅមកសួរឌីណាក៏ជង្គង់បាទថ្ងៃនេះអើអេលីលីពៅគឺឲ្យមកឲ្យទឹកអើអេលីលីពៅលីលីពៅនេះ48 51នេះគឺត្រូវហើយបាទត្រៀមចាប់ចាក់ដល់បន្តការប្រកួតទៅទៀតបាទសល់20វិនាទីទៀតនៅក្នុងទឹកទី2បាទចូលទៅដល់ដៃរបស់សម្រាំមកដៃរបស់សួរឌីណាចូលទៅនេះចាក់ទាស់ជាប់សាច់សាច់ស្អាតណាស់បាច់អាប់មែនបាទចូលសួរឌីណាសួរឌីណាចូលចាប់គ្រាជាប់សម្រាំក៏មានឱកាសក្នុងការគ្រាទៅវិញទៅទីណា ប្រាច់ព្រាត់បាទ បាទទឹកបីហើយចូលហើយនេះសម្រាប់ដាក់ចូលហើយនេះខាងឆ្វេងរបស់សម្រាប់ស៊ីឌីណាថយទៅសិនបោះជង្គង់មួយលុះដល់ស្ដាំទីសម្រាប់តបឆ្វេងរបស់ស៊ីឌីណាតបជើងខាងរបស់សម្រាប់មួយមួយខាងឆ្វេងរបស់ឌីណាហើយសម្រាប់ធាក់របស់ឌីណាតបជើងខាងរបស់សម្រាប់តបសមួយមួយពីរទៅឲ្យស្ដាំមួយស្ដាំ អើយយ សម្រាប់បោះជង្គង់ឆ្វេងស្ដាំបោះជង្គង់ឆ្វេងទៅវិញមកនេះកែងរបស់សម្រាប់ជង្គង់របស់ឌីណាចាប់អត់មួយពីរអាយយបាទចាក់សាំងសូហ្វៀចូលហើយនេះណាណែធាក់ទៅជើងរបស់ឌីណាសម្រាប់សវិញចូលកែងបោះជង្គង់របស់សម្រាប់ជង្គង់របស់ឌីណាខ្លួនខ្លួនរួចខ្លួនរួចខ្លួនគេសិនសម្រាប់ដើរចូលសម្រាប់ដើរចូលសម្រាប់ងារឌីណាចាប់ទៅចាប់ទៅជួយមួយរបស់នេះសម្រាប់អាយ៉ាណែចូលគៀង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 ចូលចូលទៅចាញ់ណែកាត់ចូលគៀងកែងរបស់សម្រាប់កែងរបស់ឌីណាអីកែងរបស់ឌីណាជង្គង់របស់ឌីណាជង្គង់ជង្គង់កែងជួយរបស់ឌីណាអាយយបាទនេះក៏ថយចូលក្នុងស្រាដែរណែចូលកែងរបស់ឌីណាកែងរបស់ឌីណាកែងរបស់ឌីណាអាយយយ៉ាងណាយ៉ាងណាយ៉ាងណាអាយ៉ាលេខកែង4 4 តោះតោះតោះទៀត 40000រៀលគុំនេះឆ្លងតតជួយរបស់សម្រាប់មកជើងរបស់សម្រាប់មកជើងរបស់សម្រាប់អាយ៉ាសងមកជើងរបស់ឌីណាចូលកម្មរបស់សម្រាប់ឌីណាទៅជង្គង់របស់ឌីណាជង្គង់របស់សម្រាប់វាជង្គង់របស់ឌីណាឌីណាមួយពីរបាទលោកញ៉ាំក្តាំងយេសិនយេសិនចូលចូលខៅឆ្វេងរបស់សម្រាប់ចូលឲ្យមួយទៅរបស់សម្រាប់ឌីណាដល់ចូលកម្មតជួយចូលបាទនេះក្លាំសអូមួយរបស់ឌីណាយ៉ាងណាក់ខាងរបស់ជង្គង់ស្នាមមួយសូវិញជង្គង់ជង្គង់រៀងរៀងល្អប៉ះតាំងបាទតកាប់ជួយមួយរបស់សម្រាំងតកជើងក្រោមរបស់សម្រាំងឌីណាសវិញជើងផងទៅស្រូវនេះចូលចូលគ្រាជង្គង់ជួយរបស់ឌីណាឌីណាគៀងជង្គង់របស់ឌីណាបាទកោះជើងពីសម្រងសំណាងណែឌីណាជុំជើងរេចូលចូលសម្រាំងថាអត់អីទេចូលមកចូលមកតាំងប៉ះល្អទៅចូលចូលគៀងគៀងជង្គង់ជួយរបស់ឌីណាជង្គង់របស់ឌីណាបាទណែចូលចូលជាយើងចាក់គ្រៀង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 ធ្វើឲ្យចេញកោះជើងសិនតែចូលអត់អីអត់អីអត់អីបាទចប់ទឹកទី3 លទ្ធផលបានទៅដល់លោកគ្រីវិលហើយសូមប្រកាសលទ្ធផលបញ្ជាក់ជាផ្លូវការ អ្នកទាំងពីរប្រសិនបើអ្នកណាឈ្នះហាបាទព្រោះអីមុននេះគីឡូ54ដូចគ្នា បាទ បាទ 45 ដល់45ដូចគ្នាបាទគឺអឺវរៈជនពិរុទ្ធជាអ្នកឈ្នះ បាទ បាទអញ្ចឹងខុសខុសគីឡូគ្នាខុសគ្នា3គីឡូមិនអាចបានទេអរលោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីបន្ទាប់ពីការប្រកួត3ទឹកពេញឲ្យស្វាស្វា